មិនអមបាក់តេរីនេះបងមើលអមបេកឃ្រីតែគាត់ចេញអមបាក់តេរីអមបាក់នឹងឯអ្នកទាំងគ្នាឃើញតាដើមវីដេអូហ្នឹងក៏ដឹងថាឃ្លីបនេះរៀងវល់ប្រពន្ធណាដែរថ្ងៃនេះនាំអ្នកទាំងគ្នាមកមើល progress នៃការធ្វើនំប៉័ងធ្វើក្រសាំងធ្វើអីផ្សេងផ្សេងហ្នឹងណាកាលពីមុនខ្ញុំធ្លាប់តែគិតថាការធ្វើនំប៉័ងហ្នឹងស្រួលខ្លាំងមែនតើដល់ពេលបានមកឃើញផ្ទាល់បែបនេះបានដឹងថាទំមតបាននំប៉័ងមួយមួយអស់អ្នកទាំងគ្នាញ៉ាំហ្នឹងគឺត្រូវផររយៈពេលយូរមែនតើហ្មងហើយថ្ងៃនេះផងដែរគឺមក M Bakery មកមើលបងមីគាត់ធ្វើនំដោយផ្ទាល់មកអ្នកទាំងគ្នាបញ្ជាក់ M Bakery មិនបាក់តេរីដូចជាលៀមនិយាយខាងដើមវីដេអូហ្នឹងណាអ្នកដែលហ្វេនអាម៉ាសូន PTT អីអស់ហ្នឹងប្រហែលជាស្គាល់ M Bakery ហើយព្រោះនៅអាម៉ាសូនគឺមាននំគាត់នៅពេញឡើងហ្មងជាស្ដែងទៅមុខរបរនេះគឺការចេញពីក្តីស្រឡាញ់អ្នកតាគ្នាតបងឡើយគាត់ធ្វើញ៉ាំនៅផ្ទះជុំបងប្អូនទេតែដល់ពេលរសជាតិនំគាត់ឆ្ងាញ់អញ្ចឹងម្នាក់ម្នាក់រីកមិនណែគាត់ធ្វើលក់អនឡាញតែម្ដងទៅហើយមិនធ្វើតែលក់អនឡាញទេក៏បានយកទៅដាក់នៅ Amazon ឬក៏ PTT ឯដែរហើយខ្ញុំអត់ដែរដឹងទេថាការធ្វើនំប៉័ងហ្នឹងគឺត្រូវប្រើរយៈពេលយូរយូរដល់ថ្នាក់ហ្នឹងពីមកដំណាក់កាលទៅមកដំណាក់កាលតម្រ่อมចេញបានជានំប៉័ងម្ដុំឲ្យអ្នកតាគ្នាញ៉ាំហ្នឹងគឺយូរខ្លាំងមែនតើវាយម្សៅរេះម្សៅហើយគ្រាន់តែយកម្សៅទៅដាក់រេះហ្នឹង3 4 5ដងអ្នកតាគ្នាបាទមានការអត់ធ្មត់គឺធ្វើនំប៉័ងអត់បានញ៉ាំទេខ្ញុំនិយាយមែនណាមកថ្ងៃនេះមិនធ្វើតែមកមើលគាត់ទេបានរៀនពីគាត់ច្រើនខ្លាំងមែនតើហើយជ្រុលជាមកមើលគាត់ធ្វើហើយកំឡុងពេលគាត់ធ្វើមកប្រាប់ពី promotion របស់គាត់បន្តិចអឹម Bakery គឺជាហាងនំប៉័ងដែលគាត់មានលក់នៅ Amazon ហើយនឹង online អ្នកទាំងគ្នាអាចកម្មង online ក៏បានឬក៏ទៅទិញនៅ Amazon ក៏បានដែរឥឡូវហ្នឹងគាត់មាន promotion អ្នកទាំងគ្នាគ្រាន់តែ like page ហើយនឹង share page គាត់នឹងទទួលបាននំពងមន់ដែលតម្លៃ 5,500 ហ្នឹងមកចាប់ free តែម្ដងហើយសម្រាប់ការ order ចាប់ពី10កញ្ចប់ឡើងទៅគឺនឹងទទួលបានមួយកញ្ចប់ free ហើយ8សន្តាប់កញ្ចប់នឹងទទួលបាន2កញ្ចប់ free ទៅ promotion feedback ខ្លាំងមែនតើនំកន្លែងគាត់នេះគឺធូរថ្លៃទេមកល្មមយើងញ៉ាំឬក៏ទិញឲ្យកូនកូនដាក់ទៅរៀនអីចឹងណានិយាយទៅសម្រាប់ម៉ាក់ប៉ាប៉ាណាដែលខ្ជិលធ្វើ breakfast ឬក៏ធ្វើនំធ្វើឲ្យកូនកូនទិញតែ M Bakery ដាក់ជាប់នៅផ្ទះទៅគឺងាយស្រួលមែនតើគាត់ទៅរៀនដាក់មួយកញ្ចប់ទៅបានហ្មងនំវិញមានច្រើនប្រភេទតែឥឡូវងាកមកមើលការធ្វើនំរបស់គាត់វិញអ្នកទាំងគ្នានេះខ្ញុំដាក់កាត់កាត់ទៅណាបើជាក់ស្ដែងទៅគឺតម្រាំតែគាត់ធ្វើហើយហ្នឹងថ្ងៃនោះគឺខ្ញុំទៅថតហ្នឹងតាំងពីម៉ោង3ល្ងាចរហូតដល់ម៉ោង6 7យប់ហ្នឹងបងគាត់ធ្វើហើយពីមកដំណាក់កាលទៅមកដំណាក់កាលគឺត្រូវផលពេលខ្លាំងមែនតើហ្មងហើយម៉ោងថ្ងៃនេះគឺមកមើលគាត់ធ្វើនំ hot dog ផងធ្វើ croissant ផងនំ snow បាក់យ៉ុងនំ snow ផ្អែម snow អីបើគាត់និយាយទៅមើលគ្រប់មុខហ្មងនេះហើយឃើញតែមូមូរុំរុំចេញជារូបរាងនំហ្នឹងមិនមែនយកទៅដាក់ដុតចេញជានំបានភ្លាមភ្លាមទេណាមូហើយរុំហើយចេញជារូបរាងហើយត្រូវយកវាទៅ rest ទុកប្រហែលជា20 30នាទីទៀតបានអាចយកទៅដុតបាននេះគេ rest វាបែបនេះណាតើគ្នាហើយនំបកគាត់ហ្នឹងសូនបានស្អាតខ្លាំងមែនតើហ្មងខ្ញុំស្រឡាញ់រាងនំគេហ่ะហើយអញ្ចឹងបានថានេះតម្រងចេញជាសមិទ្ធផលនំប៉ុណ្ណឹងមកគឺត្រូវប្រើពេលយូរមែនតើឃើញពីថាដែលកំពុងតែលើកហ្នឹងគឺធ្វើញ៉ាំសម្រាប់អ្នកដែលមកលេងថ្ងៃនេះទេតែអានំនៅខាងក្រោយនេះបានធ្វើសម្រាប់លក់ហើយនំសម្រាប់លក់ហ្នឹងគឺគេវេចខ្ចប់អីត្រឹមត្រូវអនាម័យល្អខ្លាំងមែនតើអ្នកទាំងគ្នាហើយសម្រាប់នំ hot dog ហ្នឹងគឺមួយថងមាន3នំដូចតែឃើញអញ្ចឹងតម្លៃវិញធូរថ្លៃខ្លាំងមែនតើហើយសម្រាប់ page គាត់ចាំមានដាក់នៅខាងក្រោយវីដេអូឲ្យដើម្បីអ្នកទាំងគ្នាងាយស្រួលឆាតទៅទិញហើយមួយទៀតវិញចាំmention នៅក្នុង caption ដើម្បីគ្រាន់តែ click ទៅលើ caption ហ្នឹងទៅគឺដល់ page គាត់ងាយស្រួលទិញហ្មងនេះសម្រាប់នំគេហ្នឹងគឺគេវិចខ្ចប់បែបហ្នឹងហើយមានច្រើនប្រភេទច្រើនមុខខ្លាំងមែនតើមាន croissant មាននំសូកូឡាមានអីច្រើនមុខហ្មងខ្ញុំជឿថាក្មេងៗនៅពេលដែលគាត់បានឃើញនំនេះដឹងតែចូលចិត្តហ្មងសូម្បីតែខ្ញុំមនុស្សធំហ្នឹងខ្ញុំទៅផ្ទះគាត់មកផ្លែតញ៉ាំអស់ឡើង5 6កញ្ចប់ម្នាក់ឯង
តែថាพลิกខ្លួនវិញគឺนม hot dog 5កញ្ចប់អស់ហ្មងខ្ញុំហើយជាលៀបវិញគឺនៅតែអឹមបាក់តេរីនឹងឯងប្រាប់គាត់ថាបាក់តេរីគឺគាត់ចេញតែបាក់តេរីតែនេះដូចតែឃើញអញ្ចឹងណាហើយសម្រាប់អ្នកដែលចង់ទិញអាចតាក់ទងទៅអឹមបាក់តេរីដែលផេកខ្ញុំដាក់នៅខាងក្រោយនេះបានអើឯងហ្នឹងមិនអឹមបាក់តេរីនេះមកមើលអឹមបាក់តេរីតែគាត់ចេញអឹមបាក់តេរីអឹមបាក់តេរីថ្ងៃនេះអ្នកទាំងគ្នាឃើញតាដើមវីដេអូហ្នឹងក៏ដឹងថាឃ្លីបនេះរៀងវល់ប្រពន្ធណាដែរថ្ងៃនេះនាំអ្នកទាំងគ្នាមកមើល progress នៃការធ្វើនំប៉័ងធ្វើក្រសាំងធ្វើអីផ្សេងផ្សេងហ្នឹងណាកាលពីមុនខ្ញុំធ្លាប់តែគិតថាការធ្វើនំប៉័ងហ្នឹងស្រួលខ្លាំងមែនតើដល់ពេលបានមកឃើញផ្ទាល់បែបនេះបានដឹងថាទំមតបាននំប៉័ងមួយមួយអស់អ្នកទាំងគ្នាញ៉ាំហ្នឹងគឺត្រូវផររយៈពេលយូរមែនតើហ្មងហើយថ្ងៃនេះផងដែរគឺមក M Bakery មកមើលបងមីគាត់ធ្វើនំដោយផ្ទាល់មកអ្នកទាំងគ្នាបញ្ជាក់ M Bakery មិនបាក់តេរីដូចជាលៀមនិយាយខាងដើមវីដេអូហ្នឹងណាអ្នកដែល Fan Amazon PTT អីអស់ហ្នឹងប្រហែលជាស្គាល់ M Bakery ហើយព្រោះនៅ Amazon គឺមាននំគាត់នៅពេញហ្នឹងហ្មងជាស្ដែងទៅមុខរបរនេះគឺការចេញពីក្តីស្រឡាញ់អ្នកតាគ្នាតបងឡើយគាត់ធ្វើញ៉ាំនៅផ្ទះជុំបងប្អូនទេតែដល់ពេលរសជាតិនំគាត់ឆ្ងាញ់អញ្ចឹងម្នាក់រីកមិនគាត់ធ្វើលក់អនឡាញតែម្ដងទៅហើយមិនធ្វើតែលក់អនឡាញទេក៏បានយកទៅដាក់នៅ Amazon ឬក៏ PTT ឯដែរហើយខ្ញុំអត់ដែរដឹងទេថាការធ្វើនំប៉័ងហ្នឹងគឺត្រូវប្រើរយៈពេលយូរយូរដល់ថ្នាក់ហ្នឹងពីមកដំណាក់កាលទៅមកដំណាក់កាលតម្រ่อมចេញបានជានំប៉័ងម្ដុំឲ្យអ្នកតាគ្នាញ៉ាំហ្នឹងគឺយូរខ្លាំងមែនតើវាយម្សៅរេះម្សៅហើយគ្រាន់តែយកម្សៅទៅដាក់រេះហ្នឹង3 4 5ដងអ្នកតាគ្នាបាទមានការអត់ធ្មត់គឺធ្វើនំប៉័ងអត់បានញ៉ាំទេខ្ញុំនិយាយមែនណាមកថ្ងៃនេះមិនធ្វើតែមកមើលគាត់ទេបានរៀនពីគាត់ច្រើនខ្លាំងមែនតើហើយជ្រុលជាមកមើលគាត់ធ្វើហើយកំឡុងពេលគាត់ធ្វើមកប្រាប់ពី promotion របស់គាត់បន្តិចអឹម Bakery គឺជាហាងនំប៉័ងដែលគាត់មានលក់នៅ Amazon ហើយនឹង online អ្នកទាំងគ្នាអាចកុំអនឡាញក៏បានឬក៏ទៅទិញនៅ Amazon ក៏បានដែរឥឡូវហ្នឹងគាត់មាន promotion អ្នកទាំងគ្នាគ្រាន់តែ like page ហើយនឹង share page គាត់នឹងទទួលបាននំពងមន់ដែលតម្លៃ5,500 ហ្នឹងមកចាប់ free តែម្ដងហើយសម្រាប់ការ order ចាប់ពី10កញ្ចប់ឡើងទៅគឺនឹងទទួលបានមួយកញ្ចប់ហ្វ្រីហើយ8សន្តាប់កញ្ចប់នឹងទទួលបាន2កញ្ចប់ហ្វ្រីទៅប្រម៉ូសិនគេបែបខ្លាំងមែនតើនំកន្លែងគាត់នេះគឺធូរថ្លៃទេមកល្មមយើងញ៉ាំឬក៏ទិញឲ្យកូនកូនដាក់ទៅរៀនអីចឹងណានិយាយទៅសម្រាប់ម៉ាក់ប៉ាប៉ាណាដែលខ្ជិលធ្វើ breakfast ឬក៏ធ្វើនំស្វ័យឲ្យកូនកូនទិញតែ M Bakery ដាក់ជាប់នៅផ្ទះទៅគឺងាយស្រួលមែនតើគាត់ទៅរៀនដាក់មួយកញ្ចប់ទៅបានហ្មងនំវិញមានច្រើនប្រភេទតែឥឡូវងាកមកមើលការធ្វើនំរបស់គាត់វិញតែតោះគ្នានេះខ្ញុំដាក់កាត់កាត់ទៅណាបើជាក់ស្ដែងទៅគឺតម្រាំតែគាត់ធ្វើហើយហ្នឹងថ្ងៃនោះគឺខ្ញុំទៅថតហ្នឹងតាំងពីម៉ោង3ល្ងាចរហូតដល់ម៉ោង6 7យប់បងគាត់ធ្វើហើយពីមកដំណាក់កាលទៅមកដំណាក់កាលគឺត្រូវផលពេលខ្លាំងមែនតើហ្មងហើយម៉ោងថ្ងៃនេះគឺមកមើលគាត់ធ្វើនំ hot dog ផងធ្វើ croissant ផងនំ snow បាក់យ៉ុងនំ snow ផ្អែម snow អីបើគាត់និយាយទៅមើលគ្រប់មុខហ្មងនេះហើយឃើញតែមូមូរុំរុំចេញជារូបរាងនំហ្នឹងមិនមែនយកទៅដាក់ដុតចេញជានំបានភ្លាមភ្លាមទេណាមូហើយរុំហើយចេញជារូបរាងហើយត្រូវយកវាទៅ rest ទុកប្រហែលជា20 30នាទីទៀតបានអាចយកទៅដុតបាននេះគេ rest វាបែបនេះណាតើគ្នាហើយនំបកគាត់ហ្នឹងសូនបានស្អាតខ្លាំងមែនតើហ្មងខ្ញុំឆ្លាញ់រៀងនំគេហ่ะហើយអញ្ចឹងបានថានេះតម្រូវចេញជាសមិទ្ធផលនំប៉ុណ្ណឹងមកគឺត្រូវប្រើពេលយូរមែនតើឃើញពីថាដែលកំពុងតែលើកហ្នឹងគឺធ្វើញ៉ាំសម្រាប់អ្នកដែលមកលេងថ្ងៃនេះទេតែអានំនៅខាងក្រោយនេះបានធ្វើសម្រាប់លក់ហើយនំសម្រាប់លក់ហ្នឹងគឺគេវេចខ្ចប់អីត្រឹមត្រូវអនាម័យល្អខ្លាំងមែនតើអ្នកតាគ្នាហើយសម្រាប់នំ hot dog ហ្នឹងគឺមួយថងមាន3នំដូចតែឃើញអញ្ចឹងតម្លៃវិញធូរថ្លៃខ្លាំងមែនតើហើយសម្រាប់ page គាត់ចាំមានដាក់នៅខាងក្រោយវីដេអូឲ្យដើម្បីអ្នកទាំងគ្នាងាយស្រួលឆាតទៅទិញហើយមួយទៀតវិញចាំ mention នៅក្នុង caption ដើម្បីគ្រាន់តែ click ទៅលើ caption ហ្នឹងទៅគឺដល់ page គាត់ងាយស្រួលទិញហ្មង
នេះសម្រាប់នំគេហ្នឹងគឺគេវេចខ្ចប់បែបហ្នឹងហើយមានច្រើនប្រភេទច្រើនមុខខ្លាំងមែនតើមានក្រូសង់មាននំសូកូឡាមានអីច្រើនមុខហ្មងខ្ញុំជឿថាក្មេងៗនៅពេលដែលគាត់បានឃើញនំនេះដឹងតែចូលចិត្តហ្មងសូម្បីតែខ្ញុំមនុស្សធំហ្នឹងខ្ញុំទៅផ្ទះគាត់មួយផ្លែតញ៉ាំអស់ឡើង5 6ខ្ចប់ម្នាក់ឯងទៅថាភ្លេចខ្លួនវិញគឺនំហត់ដល់5ខ្ចប់អស់ហ្មងខ្ញុំហើយជាលៀបវិញគឺនៅតែអឹមបាក់តេរីហ្នឹងឯងប្រាប់គាត់ថាបាក់តេរីគឺគាត់ចេញតែបាក់តេរីទេនេះដូចតែឃើញអញ្ចឹងណាហើយសម្រាប់អ្នកដែលចង់ទិញអាចតាក់ទងទៅអឹមបេកគ្រីដែលពេកខ្ញុំដាក់នៅខាងក្រោយនេះបាន